ទៅពេទ្យសិនអីអូនអីត្រូវអូត្រូវខ្លាំងអូនត្រូវទៅពេទ្យសិនអូនអីអូនជីចុះអូនអាចជីមួយគ្នាដែរមិញហ៎ ចាខ្ញុំជិះមួយគាត់តែខ្ញុំជិះក្រោយ អូនជីក្រោយអត់សូវត្រូវអី ខ្ញុំអត់សូវត្រូវអី អូ ខ្ញុំជិះក្រោយគាត់ ទៅពេទ្យសិនទៅ គោម្ដងទៅណាអូនគោម្ដងទៅណា ឬថាទៅគាត់ទៅលេងផ្ទះពួកម៉ាក់គាត់ណាទៅផឹកហ៎ អូទៅញ៉ាំអីណា ចេញមកមិញហ្នឹង អូមកអូនឯងអង្គុយសិនណាអូន ជីក្រោយជីកណា អូនឯងអឺគោមកពីណាវិញមិញញ៉ាំអីនៅណា ចេញមកពីបន្ទប់ណាទេមិញសាប់បើ នៅចិត្តហ្នឹងដែរណា ចានៅចិត្តហ្នឹងទេជិះមកតិចតិចទេមិញហ៎ ជីតិចតិចដែរមកឡានលឿនយើងជាប់យ៉ាងអត់ទាន់បុកចំចំហៀងហ្មង នៅសិនតែក្រោកមកឃើញនៅក្រោយឡើងវិលខ្ញុំអត់សូវអីអ៊ំខ្ញុំនៅរៀងវិលខ្លាំង នៅវិលទាំង3នេះតែអូនឯងស្រាជាងគេគួយ ខ្ញុំរៀងស្រាជាងគេខ្ញុំរៀងប៉ះតែក្បាលខ្ញុំព្រួយខ្ញុំជិះក្រោយគេ អូអត់មានត្រូវអីទេ ខ្ញុំអត់ ជើងទេ សូវត្រូវតែជើងរៀងជិះក្បាល ជើងក្បាលណាអញ្ចឹងអង្គុយសិនអូន នេះទេទេ យ៉ាឈាមខ្លាំងណាស់អូន ផែបុនកញ្ចក់ នេះយ៉ាត្រូវខ្លាយសាក់អូនឯងទៀតនេះឈឺខ្លាំងណាស់អូនមើលថតអូនឯងមើលកុំឲ្យថានេះ អូជា ទៅពេទ្យសិនអីជ្រៅណានេះទេហៅឡានពេទ្យឬក៏ទៅនេះអូនឯងមើលនេះកន្លែងឈាមមកខ្លាំងណាស់ ទៅពេទ្យសិនទៅយ៉ា យកភ័ក្រមកមួយទៀត ទៅពេទ្យសិនទេចុះមានមិត្តភក្តិមួយទៀតអូនតាក់តងមិត្តភក្តិ មួយទៀតបងតែសាប់កាំង ណៃទៅពេទ្យសិនណា មានលេខគាត់ទេ អត់យ៉ាខ្លាំងណា មានលេខយកខ្ញុំឲ្យទូរស័ព្ទខ្ចីទេទាំងអត់មានលេខទេ គាត់ឆាតទេទៅដល់គាត់នេះបាទ មិញរៀបទៅញ៉ាំអីអូនអត់ទាន់បានទៅផងក៏ជួបគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងទៅ ហ្នឹងហើយបង អូនទៅមកពីខេត្តមែន ខ្ញុំទៅមកពីខេត្តពោធិ៍សាត់ហ្នឹងមកមួយមិត្តភក្តិ អូមកបានប្រហែលថ្ងៃ មកបានប្រហែលពីរថ្ងៃផឹកថាទៅវត្តក្មួយវិញដល់ពេលឥឡូវជួបចឹងម្ដង អូមកតែពីរអ្នកមិត្តភក្តិហ្នឹងទេ 3នាក់តែមួយទៀតអត់មកទេ មួយទៀតនៅក្នុងបន្ទប់អូហើយឥឡូវយើងថាទៅញ៉ាំអីអត់ទាន់បានទៅញ៉ាំផងក៏ជួបគ្រោះថ្នាក់ចរាចរណ៍ទៅថាត្រូវទៅវត្តក្មួយវិញហើយ ថាទៅវត្តក្មួយ នៅវត្តក្មួយនៅសែនសុកហ្នឹងអូនឯងអូឥឡូវយើងទៅពេទ្យសិនអីមកទៅពេទ្យសិនអី អត់តមានលុយហ្នឹងពូបាក់ទៅហ្នឹង អូហើយតាក់តងម៉ាក់ប៉ាហើយមានម៉ាក់ប៉ានៅណានៅខេត្តហ៎ ហើយមកធ្វើការ អូចឹងរាល់ថ្ងៃអូនឯងធ្វើអីគេនៅពោធិ៍សាត់ថាមកទុំមកអំពេញរកធ្វើការងារមែនអការងារធ្វើមែន តែមានការងារតែខ្ញុំអត់បានធ្វើខ្ញុំសម្រាកឡើងចង់2ខែហ្នឹង ការងារនៅអំពេញឬក៏នៅខេត្ត នៅភ្នំពេញហ្នឹងតែខ្ញុំរត់ទៅពោធិ៍សាត់ហ៎ទៅធ្វើនៅហ្នឹងម្ដង តែនៅអំពេញតែយើងទៅពោធិ៍សាត់ឥឡូវយើងមកពោធិ៍សាត់រកមកធ្វើនៅអំពេញវិញឥឡូវបើយើងទៅពេទ្យខ្លះអត់មានលុយឲ្យថ្លៃពេទ្យ អស់ការព្រួយបារម្ភហើយបងប្អូនលោកគ្រូចောက်យឿនហៅលោកគ្រូតាជំនាញចាប់សរសៃដោយដៃនិងម៉ាស៊ីនទំនើបទំនើបដូចជាជំនាញចាប់សរសៃជាប់សរសៃកប់សរសៃគៀបសរសៃចុករយសរសៃជើងកឈឺស្មាឈឺចង្កេះចុករយកំភួនជើងជាពិសេសជំងឺតាក់តងទៅនឹងសរសៃបងប្អូនចង់សួរព័ត៌មានលម្អិតសូមតំណាក់តំណងតាមរយៈលេខទូរស័ព្ទខាងលើ បាទលំអរកាយគោរពជាសួរប្រិយមិត្តរបស់ CNU ទាំងអស់គ្នាបាទនេះវេលាម៉ោង12:30នាទីឈានចូលថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2025តតែម្ដងបាទឯស្ថិតនៅតាមបណ្ដោយផ្លូវ105កែងនឹង242ក្នុងសង្កាត់បឹងព្រលឹកខណ្ឌ7មករារាជធានីភ្នំពេញតតែម្ដងដែលមានករណីគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូបានបុកពីចំហៀងរថយន្តម៉ាក់ព្រុសបណ្ដាលឲ្យភាគីហាងម៉ូតូបាទរងរបួស3នាក់បាទ2នាក់របួសធ្ងន់ម្នាក់របួសសាបាទនៅកន្លែងកាត់ហេតុភ្លាមៗនៅកន្លែងកាត់ហេតុនេះតតែម្ដងហើយចំណែកឯរថយន្តម៉ាក់ព្រុសនេះបាទរងការខូចខាតផ្នែកចំហៀងខាងឆ្វេងយ៉ាងដំណំនៅទីតាំងកន្លែងហេតុដែលយើងទទួលប្រភពព័ត៌មានពីកន្លែងកាត់ហេតុហ្នឹងម៉ូតូក៏បុកពេញទំហឹងបាទនៅចំហៀងទ្វារខាងឆ្វេងបាទនៃរថយន្តហ្នឹងយ៉ាងដំណំទីតាំងកន្លែងកាត់ហេតុហ្នឹងតាមវិញឥឡូវនិយាយ ខ្ញុំជិះមកត្រង់គេដល់ពេលទៅគាត់មកស្លូហ្មងហើយខ្ញុំជិះយឺតទេខ្ញុំជិះថាទៅត្រង់ដល់ពេលទៅគាត់បុកមកងប់ប៉ាំងហ្មង ពុនហ្មងជិះម៉ានេះអូន ជិះ3នាក់ 3នាក់ហើយរបួសដល់អញមួយជាងខ្លួនជាងគេអូត្រូវស្រីទៀតយើងធ្វើតាមខាងណាវិញយើងខាងនោះមកវិញអូយើងបើពីផ្លូវ242នេះ ណាជិះត្រង់ជិះយឺតទេដល់ពេលទៅគាត់ ហើយគាត់មក គាត់មកលឿនហ្មងម៉ាំង មកលឿនយើងបុកចំជ្វាចំហៀងគាត់ បាទ ឥឡូវទៅពេទ្យត្រូវការពេទ្យដូចដល់ឆតហ្នឹងអូនគួយសិកសិនណាគួយលើម៉ូតូទៅមក អត់ខាងគៀមទេ អូត្រូវធ្គៀមអូបងប្អូន មុះធ្ងន់មែនតើបងប្អូនឥឡូវនេះបងប្អូនស្រីអាយ៉ាត្រូវសាច់ទៀតបងប្អូនបាទ អូនស្អីអូនទៅពេទ្យសិនណា ទៅពេទ្យសិនអីអូនអីត្រូវអូត្រូវខ្លាំងអូនត្រូវទៅពេទ្យសិនអូនអីអូនជីចុះអូនជីមួយគ្នាដែរមិញហ៎ ចាខ្ញុំជិះមួយគាត់តែខ្ញុំជិះក្រោយ អូនជីក្រោយអត់សូវត្រូវអី ខ្ញុំអត់សូវត្រូវអី អូ ខ្ញុំជិះក្រោយគាត់ ទៅពេទ្យសិនណាតា គោម្ដងទៅណាអូនគោម្ដងទៅណា គឺថាទៅគាត់ទៅលេងផ្ទះពួកម៉ាក់គាត់ណាទៅផឹកហ៎ អូទៅញ៉ាំអី ទៅ ណា ចេញមកមិញហ្នឹង អូមកអូនឯងអង្គុយសិនណាអូន ជីក្រោយជីកណា អូនឯងគោមកពីណាវិញមិញញ៉ាំអីនៅណា ចេញមកពីបន្ទប់ណាទេមិញសាប់បើ នៅចិត្តហ្នឹងដែរណា ចានៅចិត្តហ្នឹងទេជិះមកតិចតិចទេមិញហ៎ ជីតិចតិចដែរមកឡានលឿនយើងជាប់យ៉ាងអត់ទាន់បុកចំចំហៀងហ្មងដែរ នៅសិនតែក្រោកមកឃើញនៅក្រោយឡើងវិល អីហួយ ខ្ញុំអត់សូវអីអ៊ំខ្ញុំនៅរៀងវិលខ្លាំង នៅវិលនេះខ្ញុំទាំង3នេះតែអូនឯងស្រាជាងគេគួយ ខ្ញុំរៀងស្រាជាងគេខ្ញុំរៀងប៉ះតែក្បាលខ្ញុំព្រួយខ្ញុំជិះក្រោយគេ អូអត់មានត្រូវអីទេ ខ្ញុំអត់ ជើងទេ សូវត្រូវតែជើងតិចតិចរៀងជិះក្បាល ជើងក្បាលណាអញ្ចឹងអង្គុយសិនអូន នៀតទេ បងប្អូនគាត់បានបញ្ជាក់ឲ្យគាត់ទៅចេញពីញ៉ាំអីដែរហើយធ្វើដំណើរតាមបណ្ដោយផ្លូវគាត់ផ្លូវ242បងប្អូនបាទរថយន្តធ្វើដំណើរក្នុងផ្លូវ105បងប្អូនបាទ105បាទហើយមកដល់ចំណុចកាត់ហេតុហ្នឹងថាគាត់ថារថយន្តបើកលឿនបាទលឿនដល់ពេលអញ្ចឹងដល់ផ្លូវបំបែកហ្នឹងគាត់ចតប្រាំងអត់ទាន់ក៏បុកចំឡានបាទពេញទំហឹងឡានព្រុសហ្នឹងបណ្ដាឲ្យគាត់របួសទាំង3នាក់តែម្ដងបាទរបួសអ្នកបើកបរម្នាក់អ្នកជិះកដាម្នាក់ហើយនឹងប្អូនស្រីនៅក្រោយជាងគេហ្នឹងម្នាក់បាទបណ្ដាឲ្យរងរបួសធ្ងន់បាទបងប្អូនអាយ៉ាសាច់កន្លែងសាក់ទេអូបងប្អូនអើយ បងកពើ ឈាមឡើងពេញហ្នឹងហើយឥឡូវឲ្យគាត់អត់តន់ទៅពេទ្យទេបងប្អូនហើយរថយន្តសមួយក៏អត់តន់មកដល់ដែរហើយភិក្ខីខាងបងអូនប្រុសហ្នឹងបាទរបួសធ្ងន់ថានេះទៅពេទ្យបាទអត់តន់មានអ្នកទៅពេទ្យឡើយបងប្អូនណាបាទឥឡូវអត់តន់ដឹងថាគាត់ធ្វើការដោះស្រាយគ្នាយ៉ាងម៉េចនៅឡើយទេបងប្អូនបាទ បែរគេលីលបទេដេ យ៉ាឈាមខ្លាំងណាស់អូន ផែបុនមួយកញ្ចក់ នេះយ៉ាត្រូវខ្លាយសាក់អូនឯងទៀតនេះឈឺខ្លាំងណាស់អូនមើលថតអូនឯងមើលកុំឲ្យថានេះទៅពេទ្យសិនអីជ្រៅណាស់នេះទេហៅឡានពេទ្យឬក៏ទៅនេះអូនឯងមើលនេះកន្លែងឈាមមកខ្លាំងណាស់ ទៅពេទ្យសិនទៅយើង យកភ័ក្រមកមួយទៀត ទៅពេទ្យសិនទេចុះមានមិត្តភក្តិមួយទៀតអូនតាក់តងមិត្តភក្តិ ទៀតបងតែសាប់កាំង ណៃទៅពេទ្យសិនណា មានលេខគាត់ទេ អត់យ៉ាខ្លាំងណា មានលេខយកឲ្យខ្ញុំឲ្យទូរស័ព្ទខ្ចីទេទាំងអត់មានលេខទេ គាត់ឆាតទេទៅនឹងគាត់នេះអត់ មិញរៀបទៅញ៉ាំអីអូនអត់ទាន់បានទៅផងក៏ជួបគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងទៅ ហ្នឹងហើយបង អូនទៅមកពីខេត្តមែន ខ្ញុំទៅមកពីខេត្តពោធិ៍សាត់ហ្នឹងមកមួយមិត្តភក្តិ អូមកបានប៉ុន្មានថ្ងៃ មកបានប្រហែល2ថ្ងៃប្រាប់ថាទៅវត្តក្មួយវិញដល់ពេលឥឡូវជួបចឹងម្ដង អូមកតែពីរអ្នកមិត្តភក្តិហ្នឹងទេ 3នាក់តែមួយទៀតអត់មកទេ មួយទៀតនៅក្នុងបន្ទប់អូហើយឥឡូវយើងថាទៅញ៉ាំអីអត់ទាន់បានទៅញ៉ាំផងក៏ជួបគ្រោះថ្នាក់ចរាចរណ៍ទៅថាត្រូវទៅវត្តក្មួយវិញហើយ ថាទៅវត្តក្មួយ ទៅវត្តក្មួយនៅសែនសុកហ្នឹងអូនឯងអូឥឡូវយើងទៅពេទ្យសិនអីមកទៅពេទ្យសិនអី អត់មានលុយហ្នឹងពូបាក់ទៅហ្នឹង អូហើយតាក់តងម៉ាក់ប៉ាហើយមានម៉ាក់ប៉ានៅណានៅខេត្តហ៎ ហ្នឹងហើយមកធ្វើការ អូចឹងរាល់ថ្ងៃអូនឯងធ្វើអីគេនៅពោធិ៍សាត់ថាមកទុំមកអំពេញរកធ្វើការងារមែនរកការងារធ្វើមែន ពេលមានការងារអីតែខ្ញុំអត់បានធ្វើខ្ញុំសម្រាកឡើងចង់2ខែហ្នឹង ការងារនៅអំពេញឬក៏នៅខេត្ត នៅភ្នំពេញហ្នឹងតែខ្ញុំរត់ទៅពោធិ៍សាត់ហ៎ទៅធ្វើនៅហ្នឹងម្ដង នៅអំពេញប៉ុន្តែយើងទៅពោធិ៍សាត់ឥឡូវយើងមកពោធិ៍សាត់រកមកធ្វើនៅអំពេញវិញឥឡូវបើយើងទៅពេទ្យខ្លះអត់មានលុយឲ្យថ្លៃពេទ្យមានតែអូនឯងប្រើប្រព័ន្ធអីច្រើនអូនណាអរគុណអូនឥឡូវគាត់អត់ទាន់ទៅពេទ្យដោយសារគាត់អត់មានលុយអញ្ចឹងខ្លាចទៅពេទ្យទៅអស់ថវិកាច្រើនបងប្អូនតែគាត់របួសធ្ងន់មែនតើត្រូវដៃគាត់ឡើងឈាមបាទពេញនឹងតែម្ដងបងប្អូនណាបាទឥឡូវទីទៀតនឹងធ្វើការសភាទៅភាគីខាងបាទរថយន្តបន្តិចចង់ដឹងពីគាត់បើកបរពីទិសដៅខាងណាមកវិញមកដល់ចំណុចការហេតុបាទមូលហេតុអ្វីបានបុកបាទចំទ្វារពីចំហៀងបែបនេះ។ បាទឥឡូវអត់ទាន់ដឹងថាយ៉ាងម៉េចដល់ឡើយទេបងប្អូនបាទបងនេះទៅប៉ែតសិនណាអូន ឡើង តោះឥឡូវបងប្អូនឥឡូវនេះពួកគាត់បាទទៅប៉ែតទេបងប្អូនបាទបាទរបួសធ្ងន់មែនតើបងប្អូនបាទឥឡូវបងប្អូនស្រីរៀបចំធ្វើដំណើរឡើងទៅមន្ទីរពេទ្យទេបងប្អូនបាទទៅមន្ទីរពេទ្យតាមកង់3ទៅសិនបងប្អូនបាទសារគាត់របួសធ្ងន់បាទរបួសធ្ងន់ទាំងពីរនេះឥឡូវទៅទាំងពីរអូនឯងទៅអត់អូនទៅឡើងជិះឡើងជិះឡើងជិះខាងមុខហ៎ ចុះចេញអើអត់ទេអត់ទេគាត់ទៅពេទ្យមានកន្លែងទៅពេទ្យអត់មានផ្លូវឆ្ងាយទៅណាទេអានោះមកគាត់ជួគាត់ទៅសម្បូរ តើឥឡូវមកកិច្ចគាត់គាត់ខាត់ឲ្យចាំ យកតាយិនបាន តាក់តងឡានពេទ្យសិនបងប្អូន យកតាយិនបានអាយកតាយិនបាន ឥឡូវអត់ទាន់ដឹងថាយ៉ាងម៉េចទេគាត់ថាឥឡូវចាំគាត់តាក់តងឡានពេទ្យឲ្យបងប្អូនដោយសារបងប្អូនយើងបាទគាត់អ្នកអត់កង់3គាត់ចង់ជួយដឹកពួកគាត់ទៅពេទ្យអញ្ចឹងណាតែសមត្ថកិច្ចឲ្យចោះទៅមកវិញសិនបាទដើម្បីសួរនាំបន្ថែមនៅជុំវិញនៃករណីគ្រោះថ្នាក់ចរាចរណ៍នេះសិនខ្ញុំសូមបញ្ជាក់ហេតុការណ៍នេះម្ដងទៀតគឺស្ថិតនៅតាមបណ្ដោយផ្លូវបាទបណ្ដោយផ្លូវ105កែងនឹង242ក្នុងសង្កាត់បាទបឹងផលិតខណ្ឌ7មករារាជធានីភ្នំពេញផ្ទាល់តែម្ដងនៅចំណុចផ្លូវបែកជា4បាទដែលម៉ូតូអសង្ត្រីមបាទពាក់សាក់លេខបាទនេះពេញ 1KQ 4283បាទរងការខូចខាតបាទផ្នែកខាងមុខចំហៀងបាទយ៉ាងដំណំតែម្ដងបាទចំណែកឯរថយន្តបាទភ្នំពេញ 2BD 5143បាទរងការខូចខាតផ្នែកចំហៀងបាទខាងឆ្វេងនេះបាទយ៉ាងដំណំតែម្ដងបងប្អូនហើយគាត់ជាតកង់រថយន្តផ្ទាល់តែម្ដងនេះឃើញទេបាទហើយការខូចខាតបាទសម្រាប់ផ្នែកខាងមុខទេបងប្អូនផ្នែកខាងចំហៀងបងប្អូនបាទអធិស្ឋានចំហៀងខាងមុខអត់មានខូចខាតអីទេឥឡូវនៅកន្លែងកាន់ហេតុអត់ទាន់ដោះស្រាយនេះត្រូវត្រូវគ្នាឡើយទេគាត់អត់មានទេ ខាងឡានទី100 គាត់ឲ្យ អត់ទេអត់ទេមក គាត់ឲ្យ200បើខ្ញុំទុក300ទៅព្រោះគេ អត់ទេសុំ100 ញ៉ឹងមិញឲ្យ200ហ្នឹង100ហើយ ថាសុំស្មើ ឡានគេយក500ហ្នឹងមិញ អានេះកុំឲ្យតែមកទៅប្រយ័ត្នដល់ពេលហើយបែរជាអត់នេះវិញប្រយ័ត្នពេលឆ្ងាយណាអ្វីទៅតាមជាក់ស្ដែងដែលយើងមាន បាទបាទ អានោះក៏ចង់និយាយចេះ ឥឡូវមិនមកវាយគ្នាមកមិនមកខាងឡាន ខ្ញុំគាត់ខ្ញុំទេសួរជាងមិញគាត់ថាវាយមកស្អាត500បង 500ចុះឥឡូវបើទៀតគាត់មក គាត់ថាមាន200មិញខ្ញុំតតែ300លបងឲ្យ150មិនទៀតត្រឡប់ទៅលិនមិនចឹង សុំ200បាន ឥឡូវបងមានប្រហែលហើយច្បាស់ឲ្យគាត់ចឹងណា ព្រោះខ្ញុំ និយាយទៅបង រត់តាក់ស៊ីអត់សូវបានលុយដែរឲ្យឡានខូចទៅចំណាយពេលមានធ្វើមិនអស់តិចហ្នឹង ឥឡូវឲ្យគាត់200បងបងបើគាត់ឲ្យ200ឥឡូវវិញដែរ គាត់មក200បងមិនដែរចប់រឿងខំហ្នឹងឬក៏មិនដែរយ៉ាយូរពេកគាត់អត់មានថវិកាគ្រប់មកចឹង បើឡើងបានខ្លះទៀតដែរ អស់បាទទៀត200ហ្នឹង តែបើចង់សុំគាត់មកទៀត សុំគាត់300ខ្ញុំថែម200ខ្លះខ្លួនឯងចឹងណាព្រោះឡានធ្វើអស់500 ឈឺ របួសដែរអញ្ចឹងណាបង គាត់របួសដែរ ឥឡូវ50ទៀតទៅ250ទៅ 250 ចប់នេះចែកផ្លូវនេះទៅធ្វើខ្ញុំទៅធ្វើឡានគាត់ OK ហ្នឹង ទៅបាញ់អីអីមក ទៅបងអ៊ំគាត់ OK 250 ឥឡូវចប់រឿងពី ឯងនៅនោះវែងឆ្ងាយគឺខ្ញុំក៏ខាតពេលរកស៊ីរបស់ខ្ញុំដែរ ចប់រឿងពីដែរ បាទឥឡូវទៅគាត់បាន បាញ់អីអី បាទ បាទបញ្ចប់គ្នា250ពេលទៀតបាទ គាត់ទៅដាក់ទូរស័ព្ទ ដាក់តាមណាដោះស្រាយខ្ញុំទៅបាត់ទៅ 30សិនទេ ហ្នឹងជូននឹងដាក់សាប់ហើយ ជួនដាក់ទូរស័ព្ទសិនទូរស័ព្ទមកអីអូនទូរស័ព្ទមកអី 3 3 ពូគេអូនពូគេអានពូគេ គាត់អត់មានថវិកានៅក្នុងខ្លួនទេឥឡូវមានតែយកទូរស័ព្ទទៅដាក់អញ្ចឹងមិនបងអាចចាំបានទេឬក៏មិនចាំតិចទេ ជាមួយគាត់ខ្ញុំនៅមើលឡាន ហ្នឹងហើយ ម៉ូតូដែរម៉ូតូដើមម៉ូតូចេះដែរ តូនេះជីលេងបានហើយតោះហៅកង់3ដឹក សងទៀតដល់បីហ្នឹង ទូរស័ព្ទហ្នឹងម៉ាក់គេមិញ13ប្រូមិនហ៎13គេ 13 អញ្ចឹងអាចដាក់បាន250អត់ទេនោះឥឡូវទូរស័ព្ទវាចោះដែរបាទឥឡូវ។